你天生就一副乐于助人、侠义心肠，有情有义有倜傥。你整日忙里忙外，四处闯荡，想要为人们遮挡风霜。你天生就一张笑靥如花娇俏模样，聪明伶俐又开朗。你整日忙前忙后帮我救场，满场悲剧我就是鸳鸯。 吵吵又闹闹，东奔又西跑，相伴走到天涯海角。哭哭又笑笑，没完又没了，携手直到天荒地老。天大地大，只要有你，我就不怕。不怨天，不怨地，哪怕跌倒，痛哭流涕。 天大地大，知足常乐，你在身旁。不怨天，不怨地，舍己为人是你是我本性，有求必应。 ឆ្នាំថ្មីនេះខ្ញុំសង្ឃឹមថាស្ត្រីគ្រប់គ្នាកាន់តែមានសុខភាពល្អ ឆ្នាំថ្មីនេះខ្ញុំសង្ឃឹមថាបុរសគ្រប់គ្នាតែមានភាពជាបុរសពិត ឆ្នាំថ្មីនេះខ្ញុំសង្ឃឹមថាប្តីប្រពន្ធគ្រប់គូសុទ្ធតែអាចបង្កើតកូនគួរឲ្យស្អាតដល់ត្រលុកត្រលឹងមួយ ចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី28ខែកុម្ភៈមន្ទីរពេទ្យអន្តរជាតិវីកតូរីបានរៀបចំឆ្នាំថ្មីបើពិនិត្យខ្នាតធំសុខភាពបន្តពូជទាំងពីរភេទបានអញ្ជើញអ្នកឯកទេសមករួមគ្នាវិនិច្ឆ័យពិនិត្យរោគស្ត្រីរោគបុរសគ្មានបត់គ្មានផ្ទៃពោះ30មុខយកតម្លៃត្រឹមតែ1ដុល្លារប៉ុណ្ណោះថ្លៃវះកាត់ព្យាបាលស្លាស្នាមតូចបញ្ចុះតម្លៃ50%ផ្ដល់ជូនថ្នាំលេបដោយឥតគិតថ្លៃលេខទូរស័ព្ទវីកតូរី023 95 11 11អាសយដ្ឋាននៅកែស្តុបសាមនអាំងខណ្ឌតូកោរាជធានីភ្នំពេញរបកកំហើញថ្មីពន្លឺដែលកំពុងរំកិលទៅមុខនេះគឺជាពន្លឺនៃ Dela Telstar Super 40គុណភាពដែលគ្មានគូប្រៀបកំពុងរចនាម៉ូដថ្មីមានក្រវិលសម្រាប់បើកបានយ៉ាងងាយស្រួលប្រេងដែលធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នករត់បានស្រួលជួយថែរក្សាការពារភាពសឹករិចរើធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នកប្រើប្រាស់បានយូរនិងមានសន្ទុះខ្លាំង Dela Telstar Super 40ថ្មីគ្រប់ផលិតផលប្រេងម៉ាស៊ីនតេឡាកំពុងទាំងអស់សុទ្ធតែមានរង្វាន់ Dela Power for Energy M O O V E M O O V E Start a party move your body you will never stop M O O V E move yeah M O O V E party, move your body, you will never stop. Start it up, yeah, start it up. The fun never stop, yeah. M O O V E, M O O V E, just make you move now. M O O V E, move. ស្ទាយរីករាយសប្បាយអស្ចារ្យគ្មានដែនកំណត់ Honda Move ថ្មី ជាមួយ EasyCom ពិភពលោកនិងស្ថិតក្នុងដៃលោកអ្នកទំនាក់ទំនងស្រាវជ្រាវសិក្សាទេសនាទទួលយកអារម្មណ៍និងជជែកកម្សាន្តទៅកាន់ពិភពលោកតាមអ៊ីនធឺណិត EasyCom ក្រុមហ៊ុនអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា ជាអ្នកម្ដាយល្អម្នាក់ខ្ញុំត្រូវប្រកាសថាកូនខ្ញុំទទួលបានតម្រូវការអាហារបំពន់ដ៏ល្អបំផុតរាល់ថ្ងៃពីឌុយម៉ាច់គោលឌុយម៉ាច់គោលផ្សំឡើងដោយរូបមន្តពិសេសជួយដល់ការលូតលាស់ខួរក្បាលនិងរាងកាយដ៏ល្អបំផុតដល់កូនរបស់ខ្ញុំ I'll stand by you ឌុយម៉ាច់ជាក្រុមហ៊ុនមួយនៃក្រុមដាណុនមកពីប្រទេសបារាំងមកដល់ថ្មីទៀតហើយមកដល់ថ្មីទៀតហើយរសជាតិថ្មីពី KFC សាច់មាន់ម្រេចកំពតពិតជាឆ្ងាញ់ជាមួយនឹងរសជាតិហឹរនិងក្លិនដ៏ឈ្ងុយពីម្រេចដែលមានគុណភាពខ្ពស់ពីខេត្តកំពតវ៉ាវគួរឲ្យចង់ញ៉ាំណាស់មាននៅ KFC តែមួយគត់ រសជាតិពិតពី KFC ស្បែកស្អាតមែនឥឡូវគ្នាព្រោះឥឡូវ ភៀមានអ្នកថែទាំជាពិសេសហើយអ្នកថែទាំជាពិសេសភៀមានគូស្នេហ៍ថែទាំហើយនេះណែ DT ដូរសម្បកថ្មីស្រស់ស្អាតជាងមុននិងមិនប៉ះពាល់ដល់សុខភាពជំនួយស្បែកឲ្យកាន់តែសស្អាតភៀទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកចូលចិត្តប្រើអ៊ីនធឺណិតភ្ជាប់គម្រោង iNet ពី Cellcard គម្រោង iNet ដែលឥតគិតថ្លៃចុចទ្រុងជ្រូក67 67ទ្រុងជ្រូកលេខ10ទ្រុងជ្រូកសម្រាប់គម្រោងមួយថ្ងៃ Cellcard ពេលយើងបើកហាងលក់ផ្លែឈើដំបូងវាមានទំហំតូចនៅឡើយគឺមានតែខ្ញុំនិងប្តីខ្ញុំប៉ុណ្ណោះប៉ុន្តែបន្ទាប់ពីយើងខ្ចីប្រាក់ពីធនាគារ ABA ដើម្បីពង្រីកដំណើរការអាជីវកម្មឥឡូវហាងលក់ផ្លែឈើរបស់យើងកាន់តែធំឡើងធំឡើងគឺធំជាងមុនឆ្ងាយណាស់ពង្រីកអាជីវកម្មរបស់លោកអ្នកសូមដាក់ពាក្យស្នើសុំប្រាក់កម្ចីធនាគារ ABA នៅថ្ងៃនេះធនាគារ ABA ជាដៃគូដែលលោកអ្នកទុកចិត្តបំផុតក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី5%រហូតដល់50%ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy មើលរោគស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលួម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលគុណភាពលេខ1នៅកម្ពុជា Honda Move ស្ទីលរស់រវើករបស់យើងដូចមិនប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់ឆាប់ទៅវិកតូរីឆាប់បានបង្កើតកូនដ៏ត្រលុកត្រលុនមួយលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទសាវភ័ណ្ឌនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperial Tech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Gengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Gengo Gengo រសជាតិពិតពីធម្មជាតិត្រូវហើយអាថងកុំបង្អង់យូរអីឆាប់យកចានទឹកមកជប់ឲ្យចេញប្រាក់ទៀតទៅយើងប្រមូលប្រាក់យុទ្ធសងគេអស់ អេតាមានរឿងស្អីនឹងមិនក៏ជប់ប្រាក់មិនចេញអញ្ចឹងលោកប្តីសុំតែសាអីសាមកម្ដងទៀតទៅតាបានទេអូសូមថែរក្សាផងសូមថែរក្សាផងនេះនេះនេះតាមានរឿងស្អីទៅនៅតែគ្មានប្រតិកម្មដដែលចាំទឹកនេះលេខ40ទៀតហើយមែនទេប្រាក់នេះបើមិនចេញមកទេ900តម្លឹងនោះអញ្ចឹងពេលរសៀលគិតយ៉ាងម៉េចទេវតាក៏ពុតតែលេងសើចពីមុនសុទ្ធតែអាចជប់ចេញប្រាក់ដោយងាយបានតាមានរឿងអ្វីកើតឡើងទៅហេតុអីបានជពេលនេះលេខ40ទៅហើយលោកប្តីថាវាខូចហើយមែនទេមើលទៅមើលទៅជួយវាភ្លាមទៅមិនអាចទេក៏មិនធ្លាប់បែកដែរមិនអាចមានការខូចខាតនោះទេលោកប្តីបាក់ម្ល៉េះមកចាំម្ដងទៀតទៅហើយទេវតាជួយខ្ញុំផងទៅចានទឹករបស់លោកត្រូវតែសម្ដែងរិទ្ធទេវតាជួយផងទៅចានទឹករបស់លោកកុំមកភ័យខ្ញុំអីឆាប់ជប់ប្រាក់ចេញមកអឺអូចានចានមិនក៏បាននេះអញ្ចឹងនេះបែកហើយចានចានចានទឹកបែកហើយចប់ហើយចប់ហើយមិនក៏ទៅជាអញ្ចឹងចានទឹកបែកហើយអញ្ចឹងពួកយើងគិតយ៉ាងម៉េចទៅអឺហើយមិនក៏ខ្ញុំល្ងងយ៉ាងនេះបោកចានទឹកឲ្យបែកអញ្ចឹងហើយលោកប្តីបាក់កុំឈឺចិត្តអីណាពួកយើងរកជប់បាយផ្សេងទៀតតែតាបានទេហើយហើយបងល្ងងមែនអាដីលើកនេះឯងទុកថាស្រាវស្រង់បានម្ដងវិញហើយដល់ពេលនោះត្រូវតែអរគុណបងប្អូនឲ្យបានអើពេលនេះចានទឹកពិតត្រូវដកហូតចានទឹកផ្លែខ្លាក៏ត្រូវវាយបែកដែរស្ថានភាពកំណត់រួចទៅហើយអាយ៉ាអាដីលើកនេះឯងគឺបានឈ្នះហើយប៉ុន្តែហួងស៊ីអ៊ីម្នាក់នោះពិតជាចិត្តសាហាវពពលខ្លាំងណាស់ខ្ញុំខ្លាចចៅថងអាចមានរឿងអាយ៉ាឯងក៏រវល់ច្រើនពេកអីលើនេះឯងប្រកាសជាឈ្នះសេវិនហើយត្រូវទេមិនត្រូវនោះទេអ្នកភូមិមានទូតតំបាយើងជានឹងតាមចាស់ដីមានភារកិច្ចត្រូវទៅជួយប្រជារាស្ត្រអឺហើយអាដីអើយអាដីខ្ញុំពិតជាធ្វើអ្វីឯងមិនបានមែនអើយលោកម្ចាស់អើយសូមបងជប់វាយកូនខ្ញុំទៅបានហើយអីយ៉ាអឺរៃចុះងាប់ទៅគ្មានប្រាក់នៅហ៊ានថាខ្លួនឯងជាអ្នកមានទៀតចង្រៃនៅចុះខ្ញុំប្រាប់ឯងទៅចុះក្នុងឆាកជីវិតហួងសៀវអ៊ីខ្ញុំស្អប់អ្នកណាដែលធ្វើជាអ្នកមាននៅមុខខ្ញុំបំផុតបាយយ៉ាងងាប់លោកម្ចាស់សូមបងលោកម្ចាស់សូមបងជប់បាយកូនខ្ញុំទៅលោកម្ចាស់តើមានរឿងអីកើតឡើងទៅអុយមើលទៅមិននឹងអាចវាយគេបែបនេះបានទៅប្តីផ្ដាស់ពេកហើយគួរអាណិតខ្លាំងណាស់ម៉ែណាម៉ែណាងាប់ទេលោកប្តីលោកប្តីងាប់ទៅឈប់ឲ្យតែណានាងជួសួយនាងទៅណានឹងខ្ញុំមកគ្រួសារចៅអត់មានឃើញនាងទេប្រហូងសូមប្រយ័ត្នខ្លួនផងឆាប់លែងប្តីខ្ញុំភ្លាមទេចង់ជួយប្តីនាងហ៎ល្អឲ្យ900តម្លឹងមកខ្ញុំលែងមនុស្សភ្លាមប៉ុន្តែពួកយើងគ្មានប្រាក់ទេនៅប្រហួងខ្ញុំសូមបងអនុគ្រោះឲ្យពួកយើងប្រហែលថ្ងៃទៀតសិនទៅបានទេពួកឯងទាំងអស់គ្នាចាំស្ដាប់ឲ្យច្បាស់ថ្ងៃនេះយក900តម្លឹងមិនបានខ្ញុំមិនលើកលែងឲ្យពួកគេទេវាយដល់អើយសូមបងឈប់ឈប់វាយទៅឈប់វាយបាទហើយខ្លួនឯងពួកយើងសងទេគឺប្តីខ្ញុំជួយអស់តលឲ្យអ្នកមីងហូតែប៉ុណ្ណោះទេសូមលើកយកដៃចំណុចនេះត្បិតតែខ្ញុំពេញចិត្តនឹងនាងមែនតែនៅលើกระดาษបានសរសេរច្បាស់លាស់ណាស់ចៅថងជពាក់ខ្ញុំ900តម្លឹងហើយកระดาษសអសខ្មៅមិនអាចមិនទទួលបានទេហើយខ្ញុំមិនអាចលើកលែងគេបានទេអាបំបែកវិន័យភ្លាមថ្ងៃក្រោយខ្ញុំរកស៊ីមិនកើតយល់សួយកុំបកគេអីចង់វាយគឺឲ្យគេវាយទៅពួកយើងត្រូវតែមានកម្លាំងយ៉ាងច្រើនណាស់បងសងជីវិតមួយអាគីចុះលោកប្តី ហើយយ៉ាយ៉ាយ៉ាថ្ងៃនេះយើងយល់ដល់អ្នកនាងយួរសួយជួយអំបកឯងចុះទុកផ្លូវពីឲ្យឯងរើសបើសិនជាឯងមានសំណាងនោះបំណុលរបស់យើងគឺត្រូវលុបចោលតែបើមិនចឹងទេឯងរត់ទៅវេទនាថែមទៀតហើយយើងប្រាប់ឲ្យហើយទៅផ្លូវពីរស្អីទៅផ្លូវទី1ឲ្យអ្នកនាងយួរសួយមកយើងភ្លាមឯងយល់សពទៅអញ្ចឹងគឺឯងរើសផ្លូវទី2ហើយកុំនិយាយពីអត់បានការតែឯងចង់យ៉ាងម៉េចយកសំណប់ចិត្តរបស់ខ្ញុំចេញមកចៅថងផ្លូវទី2នេះនៅពេលព្រឹកឯងបានឃើញជាក់ច្បាស់នឹងភ្នែកទៅហើយនៅតែជាទ្រង់មួយដដែលឲ្យតែឯងលុកដៃចូលទៅខ្ញុំរាប់ដល់3ឯងអាចដកដៃចេញមកវិញបានហើយមិនបានត្រាសំណប់ចិត្តខ្ញុំវាខំទេ900តម្លឹងនេះពួកយើងលុបចោលទុកជាមុខខែលោកប្តីលោកប្តីកុំអីណាកុំអីអើថងកុំលុកដៃចូលសោះកុំអីមិនក៏ទៀនស្រាប់តែរលត់អញ្ចឹងឬមកក្នុងភូមិមានរឿងអីកុំអីកុំអីលោកប្តីអើថងអើយកុំលោកដៃអីសោះពួកឯងនៅស្ងាត់តិចទៅកុំស្រែកលោឡាចៅថងឯងលុកដៃចូលទៅអើថងកុំលុកលោកប្តីកុំលុកដៃចូលទៅក្នុងនឹងឲ្យសោះណាយល់សួយអូនកុំបារម្ភអីបងគឺភ្នាល់សំណាងជាមួយនឹងពួកគេថាមកទៀងគឺឯងមិនអីនោះទេលោកប្តីកុំលុកដៃចូលឯងកុំនិយាយច្រើនលុកដៃចូលភ្លាមទៅលោកប្តីកុំលុកដៃចូលឯងវាត្រង់ឲ្យលេងឯងទៅខ្ញុំលុកដល់ខ្លួនឯងខ្ញុំកុំលុកដៃចូលសោះកុំលុកដៃអីកុំអីកុំលុកតែអីនេះកុំអីលោកប្តីអើធំបានហើយឥឡូវខ្ញុំរាប់1អឺមិនចឹងអ្នកប្រហោងជីវិតមនុស្សសំខាន់ណាស់សូមវល់លោកណាឆាប់រំដែរ1កន្លះលោកប្តីតែរបស់បងកុំកម្រាក់ឲ្យសោះណាអ្នកប្រហោងលោកមិនចាប់អីទៀតឆាប់រាប់តែឆាប់រាប់តែ2តែសល់ម្ដងទៀតទេឆាប់រាប់តែឆាប់រាប់តែ ហើយស្រែកយកបកាច់ស្អីឡូឡាចឹងខ្ញុំរាប់រាប់មិនចាញ់ទៅវ៉ាសំណាងឲ្យតែមកតន់ពេលអាម្នាក់នេះពិតជាសាហាវពេកហើយអញចាស់អូយអីអានេះបែកក្បាល100ជើងវិញ ឆាប់ចេញទៅឆាប់រត់ទៅរត់ទៅរត់ទៅចាស់អូយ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  អាយ៉ាពូកែខ្លាំងណាស់អីពេលនេះឯងកាន់ពូកែឡើងហើយ យ៉ាងម៉េច ឬមកឯងគ្មានទេ អូអើយ៉ាមិនបានជាគេមកអញ្ចឹងតាមគេទៅ អើសេវិននេះមកទីនេះធ្វើស្អីទៅ លោកធ្វើស្អី គឺធ្វើហ្នឹងអូឆាប់ទៅចង់ធ្វើអីហ្នឹងគឺចង់រត់តែប៉ុណ្ណោះវារត់ទៅហើយអូយជួយឈឺខ្លាំងណាស់លើកនេះបានជាស្នាដៃធម្មតាទេធម្មតាទេល្មមហើយអីអើយយ៉ាណែកំចូលមកកំចូលមកណែអាសម្លាញ់ឲ្យយើងជឿចាស់របស់ឯងទេឯងកំចូលមកឯងចង់ល្មើកូនអីជួយផងជួយផងជួយផងជួយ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 ចេញចេញចេញទៅជួយជួយផងជួយជួយណែមិននេះឯងនិយាយរួចហើយបើខ្ញុំមិនអីនោះបំណងរបស់យើងគឺលុបចោលទាំងអស់ឆាប់ឲ្យលិខិតខ្ចីប្រាក់មកឡឡឡឯឯឆាប់ចាប់វាចេញសិនទៅបាននេះគឺឯងចំណេញនិយាយនោះទេអេលោកប្តីឆាប់សិនអ្នកប្រហូលិខិតខ្ចីដល់ថ្ងៃគឺខ្ញុំឲ្យលោកជាអ្នកឲ្យពេលនេះពួកយើងជួយលោកគឺត្រូវតែបំផុតតម្លឹងដែរពួកពួកឯងឆ្លៀតប្លន់ពេលភ្លើងឆេះយ៉ាងណាប្រាក់ទាំងអស់នោះសុទ្ធតែលោកបានមកពីការបោះប្រាស់របស់ជារាបើលោកមិនព្រមឲ្យណាស់ចាស់តែទៀតពេលស្រីមិនម៉ាញ់ខ្លាំងខំលោកលោកឡឡឡឡឡឡខ្ញុំឲ្យខ្ញុំឲ្យឆាប់ឡើងទៅយកស្អីគៀសវាចេញទៅណែយកវាមកឡើយណែណែណែយកទៅយកទៅគៀសវាចេញទៅឆាប់ឡើងលោកប្តីញ៉ាំអីហើយពុកគឺលិខិតខ្ចីនេះមិនខុសទេអើយបំភ័យខ្ញុំស្លាប់ហើយអើយលែងចាំឯងណាណៃចុះទុកថាពួកឯងនេះសំណាងទៅចោះចាំតែមើលបាទបានហើយឆាប់ឲ្យលិខិតខ្ចីចោលទៅហើយចោលទៅអឺឡើងណាពួកយើងក៏បាន1000ដំណឹងទៀតផងបងសម្លងបងសម្លាញ់រូបរាងដែលបងប្រើវិជាសាមិញនេះសង្ហាខ្លាំងណាស់ពិតមែនណាចោះចាញ់ដែរទេធ្លាក់សច្រើនរមាស់ហើយមានក្លិនទៅវិកតូរីបានស្រស់ស្រាយច្រើនហើយចុករយចង្កេះឈឺអួនណាស់លើថ្ងាសពោះទៅវិកតូរីលែងឈឺទៀតហើយនោមទាស់នោមញឹកនោមឈឺទៅវិកតូរីបន្ទោបងបានស្រួលហើយរដូវមកមិនទៀងទៅវិកតូរីរដូវមកទៀងវិញហើយច្រើនឆ្នាំហើយគ្មានទម្ងន់ទៅវិកតូរីមានទម្ងន់ដូចបំណងហើយបាត់បង់គ្រាដំបងបន្ទោខ្លួនឯងទៅវិកតូរីទទួលបានភាពបរិសុទ្ធស្ត្រីត្រឡប់មកវិញហើយសម្រាប់ក៏រួចស្នេហាប្តីប្រពន្ធគ្មានភាពសុខស្រួលទៅវិកតូរីអារម្មណ៍ស្និទ្ធស្នាលតាំងណែនបានត្រឡប់មកវិញហើយមើលរោគស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញ Freshy for you and me Our laughter Our friendship Our trip Our Freshy មិនថា style Q ឬ style C វិល័យក៏លៀបយុវវ័យសម័យថ្មី style អីក៏ Freshy ឆ្ងាញ់ស្រស់ស្រាយសុខភាពល្អ Our fun Our Freshy Our thrill Our sunset Our pride Our city Our celebration Our generation Freshy Our juice Our generation អាកាសធាតុប្រែប្រួលផ្សែងឡានធូលីដីនិងបរិស្ថានកខ្វក់បណ្ដាលឲ្យអាឡែស៊ីតឹងច្រមុះជំងឺផ្លូវដង្ហើមនិងរលាកច្រមុះស្ព្រាយស៊ីសាតចម្រាញ់ពីទឹកសមុទ្រជ្រៅពីធម្មជាតិសុទ្ធសាធពោពេញដោយអំបិលនិងសារធាតុរ៉ែអ៊ីយ៉ុងបូកមានដូចជាទង់ដែងសង្កសីដែលមានប្រសិទ្ធភាពក្នុងការសម្លាប់មេរោគប្រឆាំងនឹងការរលាកស្ព្រាយបាញ់ស៊ីសាតបំបត្តិការតឹងច្រមុះបញ្ហាផ្លូវដង្ហើមនិងបង្ការជំងឺរលាកច្រមុះផលិតកម្មត្រចៀកកម្មម៉ែផ្ដាំមុនទៅទីក្រុងប្រយ័ត្នខ្លួនលងនឹងលុយដុល្លារទិញសេញលោកអ៊ំលោកតាជួញបិណ្ឌទូរស័ព្ទខាងបងរឿងវ័យងោទៀតហើយថ្លៃហេតុអ្វីមិនលើកលេខបងមកថាស្នេហ៍បងអារម្មណ៍ស្នេហ៍គេ អាល់ប៊ុម CD វល់6ចេញលក់ថ្ងៃនេះហើយ បាទខ្ញុំបាទឈ្មោះសុងធួនមកពីភូមិព្រៃបឹងសង្កាត់កន្ទោកខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមកសុកលៀងមកពីភូមិចាស់ភូមិពេជ្រនីស្រុកកោវិសីខេត្តកំពង់ស្ពឺពីមុនមកតែមិននឹកស្មានដល់តែលូពិតជាចែករង្វាន់ពិតពិតតែចាក់ជើងហើយសូមបន្តប្រើប្រេងសាលូព្រៃប្រេងសាលូនៅមានរង្វាន់ធំធំជាច្រើនទៀតសាលូគុណភាពលេខ1នៅកម្ពុជាតាមផ្លូវបេះដូងបន្តជាចម្រៀងពីរោះមានន័យស្រឡាញ់ជីវិតបបកាឈុំស្រស់ស្រាយស្នាមញញឹមជាខាឡាតទីមរអលងសម្រឌីបអាជាខាឡាស្រឡាញ់បបោមាត់ផ្កាឈូកក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី5%រហូតដល់50%ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy មើលលោកស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀងទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលូម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលូគុណភាពលេខ1នៅកម្ពុជា Honda Move ស្ទីលរស់រវើករបស់យើងដូចមិនប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់ឆាប់ទៅវិកតូរីឆាប់បានបង្កើតកូនដ៏ត្រលុកត្រលុនមួយលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទូកោភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទសាវភ័ណ្ឌនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperial Tech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Gengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Gengo Gengo រសជាតិពិតពីធម្មជាតិចោះចាញ់ដែរទេណែអ្នកតាពីឆ្លុះគ្នាសិនចុះបើសិនជាហត់ហើយកុំភ្លេចសម្រាប់ផងខ្ញុំលាសិនហើយណែឯងហ៎មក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 អឺមកមកមកអើយបានទាំងអស់គ្នាកុំទះសាតាមស្រួលតាមស្រួលយឺតយឺតកុំទះសាកុំទះសាយឺតយឺតអរគុណអរគុណទៅទៅអម្នាក់ទៀតតាមស្រួលតាមស្រួលណាអរតាមស្រួលអរគុណតាមស្រួលកុំទះសាអរគុណអរគុណណាណាតែមានទៀតកុំទះសាអីអរគុណអរគុណអឺអ្នកបន្ទាប់ទៀតមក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 អរគុណអរគុណម៉ាម៉ាតាមស្រួលណាសូមជើញអឺទៅទៅទៅអឺអ្នកបន្ទាប់ទៀតអូណែណែមកចូលមកចូលមក ចាប់តាំងពីពួកយើងមាន1000តម្លឹងនោះហើយមិនថាធ្វើអ្វីនោះទេក៏ដាក់មួយភាគចំណេញ10ភាគដែរនេះប្រកាសជាលោកតាលោកយាយម្ចាស់ដីកំពុងថែរក្សាពួកយើងហើយមែនហើយពួកយើងត្រូវតែអរគុណលោកទាំងពីរឲ្យបានល្អមកត្រូវហើយពេលនេះរាជគ្រូម្នាក់នោះក្រែងនិយាយហើយហ៎ថ្ងៃក្រោយទីនេះជារបស់បងមែនហើយបងពិតជាស្មានម្ដងថាសាសិទ្ធទាំងអស់សោះអ្នកទាំងពីរបានសេចក្តីសុខបងកំពុងតែគិតថាថ្ងៃក្រោយមិនថាធ្វើអ្វីនោះទេបងចំណេញបានប្រមាណក៏បានយកពាក់កណ្ដាលមកឲ្យអ្នកជិតខាងដែរអូនថាទៅល្អទេប្រកាសជាល្អហើយកូនសម្លាញ់អញស្ដាប់ឮហើយណែពុកឯងជាមនុស្សល្អដ៏ស្លូតបូតម្នាក់ពេលដែលធំឡើងគេត្រូវដូចជាពុកឯងអញ្ចឹងណាធ្វើជាមនុស្សដែលមានចិត្តគំនិតល្អម្នាក់ដឹងទេបើកូនគឺជាកូនស្រីនោះពោលសង្ឃឹមថាថ្ងៃក្រោយឯងដូចជាម្ដាយរបស់ឯងយ៉ាងអញ្ចឹងទន់ភ្លន់មកចាត់នៅមានទៀតពុកចង់ប្រាប់ឯងថាមិនថាជានេះពុករកបានប្រាប់ប្រមាណនោះទេក៏ព្រៀបមិនបានឆ្នាំនោះដឹងម៉ែឯងចូលផ្ទះមានអារម្មណ៍ជោគជ័យយ៉ាងនេះដែរដឹងដែរទេមកដាក់ទៀនដល់ពួកគេទៀតទេអរគុណអរគុណយឺយឺម៉ាម៉ាម៉ាកាន់ឲ្យស្រួលទៅណាយឺយឺអរគុណហើយអរគុណអាយ៉ាពិតជាល្អមែនពេលនេះគឺពួកគេរកបានហើយហើយថែមទាំងមានកូនទៀតពេលដែលទំនេរអាចធ្វើរឿងល្អឲ្យប្រជារាស្ត្រទៀតផងប្តីប្រពន្ធពីរនាក់នេះគឺផ្អែមល្ហែមដូចជាជីវភាពបែបនេះទោះបីជាទេវតាខ្ញុំនេះក៏ខ្ញុំធ្វើមិនបានផងហើពិតជាល្អណាស់ណាមិនជួយរឿងនេះពួកយើងត្រូវតែជួយនិយាយស្អីក៏មិនជួយដែរគេជួយមិនជួយហើយមើលពួកឯងហោះចុះហោះឡើងពីព្រឹកទៅល្ងាចគិតតែពីឆ្លោះគ្នាមិនដែលត្រឹមត្រូវសោះហឺមួយជីវិតខ្ញុំនេះគឺមិនយកប្រពន្ធនោះទេមិននឹងមានពេលឆ្លោះគ្នានៅតែម្នាក់ឯងល្អជាងមានសេរីភាពណាស់តែជួយសិញលើល្អជាងអេបើគ្រាន់បាននិយាយម្ដងទៀតទេលើនេះត្រូវតែជួយមិនជួយទេបងជាមេគ្រួសារត្រូវស្ដាប់តាមបងមិនងឹតហើយចាំយកសោះទៀតចុះធ្វើបាបគេពេកហើយបើគ្រាន់បានបងនេះមកអូនគ្មានហេតុផលនោះទេអត់លុកដាស់តែម្ដងពិតជាគួរឲ្យខឹងមែនឆ្លោះគ្នាលើកណាក៏មិនឈ្នះអូនសៀវិនហ្វូទើហាប៉ងប៉ងមិនក៏ពុកមកអញ្ចឹងក៏មិនតាមមួយម៉ាត់ដែរខ្ញុំឆាប់ទៅរៀបចំម្ហូបស្រាជូនលោកឪពុកក្មេងសិនអេមិនបាច់ទេមិនបាច់ទេរឿងនេះពុកក្រៅពីមកមើលពួកឯងហើយនោះនៅមានរឿងដែលសំខាន់មួយទៀតចង់ប្រាប់ពួកឯងរឿងសំខាន់អីទៅប៉ងត្រូវការឪពុកមកដោយផ្ទាល់ទៀតតើខ្ញុំធ្វើខុសទៀតហើយមិនទេប៉ងអីយ៉ាមិនក៏មិនអាចគិតពីរឿងល្អសោះអញ្ចឹងរឿងល្អអីហឹមមកតាមពុកមកតើណាទេតើចង់តើណាទេបងគឺទីនេះហើយពួកឯងមើលចុះកន្លែងមួយនោះទៅភាគខាងកើត20យោជន៍តាមពិតអ្នកតាមម្ចាស់ដីដែលកាន់តំណែងនៅទីនេះឡើងឋានៈហើយគេគ្រប់គ្រងភូមិ3នេះនៅមុនពេលដែលលោកតាមម្ចាស់ដីថ្មីមកកាន់តំណែងគឺឲ្យពួកឯងមកគ្រប់គ្រងជំនួសម្ដងអាសន្នសិនចុះអូភារកិច្ចនេះគឺធ្ងន់ណាស់ពួកឯងត្រូវតែខំប្រឹងហើយយ៉ាបងពេលនេះពួកយើងមានការងារនៅក្នុងភូមិ4ត្រូវដោះស្រាយហើយនៅបន្ថែម3ទៀតពុកចង់ឲ្យពួកយើងហត់ស្លាប់ទេហើយយ៉ាឯងនេះមិនក៏រអ៊ូច្រើនយ៉ាងនេះអញ្ចឹងលើឪពុកក្មេងចាប់អារម្មណ៍នឹងខ្ញុំយ៉ាងនេះហើយប្រគល់ភារកិច្ចឲ្យធំទៀតខ្ញុំប្រកាសជាខំប្រឹងប្រកាសជាមិនឲ្យប្រជារាស្ត្រមានទុក្ខលំបាកនោះទេឯងមើលហ្វូទើចុះឯងត្រូវតែរៀនសូត្រតាមគេផង ហ៊ូទ័របើឯងនិយាយបែបនេះក្នុងចិត្តពុកគឺបានស្ងប់ហើយពុកពិតជាមិនបានមើលឯងខុសមែនអរគុណលើពុកក្មេងហើយហេបងមកបែបនេះទៅហើយអញ្ចឹងខ្ញុំក៏អាចបំពេញភារកិច្ចដែរប៉ុន្តែខ្ញុំមានរឿងខ្លះត្រូវពិភាក្សាជាមួយពុកទៀតល្អពួកយើងចុះទៅមើលសិនទៅចាំនិយាយទៀតតែយើងទៅយើងនៃរបស់ឯងគឺថាឲ្យពុកដំឡើងប្រាក់ខែឲ្យហ្វូទ័រមែនហើយបងបងពុកកាន់មកទៅពេលនេះពុកឲ្យពួកយើងទទួលខុសត្រូវភូមិ7ពេលដែលគ្រប់គ្រងពុកដឹងថានេះហត់ប៉ុណ្ណាទេមួយយ៉ាងទៀតណាពួកយើងទាំងពីរអ្នកក៏មិនមែនចូលយាម9ចេញយាម5ដែរតែគឺ24ម៉ោងក៏មិនអាចសម្រាប់ឲ្យបានល្អដែរបែបនេះពេលដែលធ្វើការនឿយហត់ណាស់ហើយមួយយ៉ាងទៀតណាពិភពលោកនៅពេលនេះគឺធ្វើស្រែមួយភាគទទួលផលបានមួយភាគពុកឲ្យពួកយើងធ្វើការងារច្រើនយ៉ាងនេះនោះប្រកាសជាត្រូវឲ្យពួកយើងច្រើនបន្តិចហើយតាមពិតឯងក៏និយាយសមហេតុផលដែរប៉ុន្តែរឿងឡើងប្រាក់ខែនេះត្រូវទុកឲ្យព្រះអិនជាអ្នកសម្រេចចុះទោះបីជាពេលនេះប្រគល់លិខិតឡើងទៅទាំងទៅទាំងមកក៏ត្រូវការពេលជាង120ឆ្នាំដែរឲ្យដឹងដែរទេជាង120ឆ្នាំហ៎យល់ល្អអញ្ចេះចុះយ៉ាងម៉េចថ្ងៃក្រោយរាល់ខែពុកដកប្រាក់ពីពុកខ្លះឲ្យទៅពួកឯងបើមិនគ្រប់ទេចាំស្នើសុំទៀតចុះមិនបានទេមិនបានទេរឿងនេះគឺមិនជាដាច់ខាតពួកយើងខ្វះប្រាក់ចាយប៉ុណ្ណានោះក៏មិនអាចនឹងយកប្រាក់របស់ពុកចាយបានដែរអូល្អមិនមែនទេបងនៃរបស់ខ្ញុំគឺកុំស្ដាប់តាមគេអីកុំស្ដាប់តាមគេអីរឿងមួយនេះគឺសម្រាប់អញ្ចឹងហើយណាពុកអរគុណពុកហើយអញ្ចឹងថ្ងៃក្រោយគឺយកប្រាក់ខែរបស់គេប្រកល់ឲ្យខ្ញុំដោះស្រាយតែម្ដងចុះល្អប៉ុន្តែពុកនិងម៉ែឯងបានទទួលយកការអញ្ជើញពីព្រះអិននិងព្រះម៉ែទៅហើយត្រូវទៅចូលរួមពិធីសួនច្បារពេះត្រូវការពេលប្រហែលជា7ថ្ងៃទើបអាចមកវិញបានហើយយ៉ាមិនចឹងចេះចុះចាំពេលដែលពុកឯងមកវិញចាំផ្ដែផ្ដាំឲ្យមន្ត្រីដែលនៅគ្រប់គ្រងឃ្លាំងប្រាក់ដកប្រាក់ខែឲ្យពួកឯងជាមួយនឹងគ្នាទុកឲ្យឯងនេះបែងចែកចុះល្អល្អពុកមិនអីទេពុកក៏មិនតាសាអីបន្តិចក៏មិនតាសាដែរអ្នកទាំងពីរលេងឲ្យសប្បាយចិត្តណាអរគុណឲ្យបងមើលអូនចុះលុបលុនបងសម្លាញ់យ៉ាងម៉េចនឹងយ៉ាងម៉េចនឹងមិនសប្បាយចិត្តទេសាយទេសាយទេបងមិនអាចសាយបានទេអ្នកដែលធ្វើការជូនរៀននោះគឺត្រូវបំបត្តិភ័យពួកគេគឺជាបងប្រាក់ខែប៉ុណ្ណឹងអូនថាទេបងចំណាយគ្រាន់តែទេពិតជាហត់នឿយអេបងសម្លាញ់តាមពិតរឿងគឺបែបនេះទេប្រាក់ខែនោះគ្រាន់តែសំណែនឹងខ្ញុំតែប៉ុណ្ណោះទុកនឹងខ្ញុំសិនមួយសេនក៏ខ្ញុំមិនប៉ះពាល់ដែរបងត្រូវការប្រាប់ខ្ញុំមកចុះហេតុអីបានជាទុកជាមួយអូនមិនទុកនឹងបងមានហេតុផលអីទៅទុកនៅនឹងបងតាមបានទេបងចាយប្រាក់ផ្ដេសផ្ដាស់រាល់ថ្ងៃបើធ្វើតាមបងបែបនេះមិនយូរទេពួកយើងនឹងរលាយទ្រព្យសម្បត្តិមុននឹងក្រោយត្រូវអូនបញ្ឈឺស្លាប់ហើយល្អពុំនោះទេបងគឺទៅរកពុករបស់ខ្ញុំឲ្យពុកខ្ញុំនិយាយជាមួយបងឲ្យបានច្បាស់លាស់ទៅរកកូនមានប្រយោជន៍ស្អីទេក្រែងមុននឹងក្រោយកូនទៅរួចទេហ៎ទុកថាអូនចាត់ចែងជំនួសបងទៅចុះបងសម្លាញ់ខ្ញុំថាឲ្យបងជាមនុស្សល្អមិនថាពេលណាក៏បងគិតពីខ្ញុំដែរអាចរៀបការជាមួយបងពិតជាមានសុភមង្គលខ្លាំងណាស់អាចដឹងអូនបានធ្វើជាប្រពន្ធនោះគឺបងសំណាង8ជាតិវាបដិសេរីមួយជីវិតទៅត្រូវបងមានការទៅសិនហើយទៅណាហ្នឹងទៅកន្លែងដែលអូនមិនអាចទៅបានបើគ្រាន់បើក៏មកវិញជារៀងរហូតមិនអីយ៉ាអេអើបងប្រុសហ្វូទ័រនិងបងស្រីសៀវិនឆ្លោះគ្នាហើយសៀវិនមានប្រាជ្ញាឆ្លៀសវៃពេលនេះឯងអាចប្រៀបជាមួយនឹងប្រាជ្ញាដ៏ខ្លាំងក្លារបស់បងបានហើយហឹមអូលលលលលលលអដីអដីអត់ទេឯងប្រទះឃើញដែរទេចាប់តាំងពីឯងនេះការឈួតដែលប្រកាន់ភ្ជាប់គឺមិនងាកទេហើយខ្លួនឯងទាំងមូលមានស្មារតីល្អណាស់ អេនិយាយរឿងត្រឹមត្រូវវិញខ្ញុំយល់ថាគំនិតហាងប្រាក់មានបានមួយនេះគឺខ្លាំងពូកែគួរសមខ្ចីមួយសង10ប្រជារាស្ត្រខ្ចីប្រាក់ពីឯងមួយដំឡឹងដល់ពេលនោះគេត្រូវសងឯង10ដំឡឹងវិញពេលនេះមានទៀមប្រាក់មួយណាដែលចំណេញច្រើនដូចជាឯងអញ្ចឹងនោះឯងមិនអន់ទេពេលនេះចំណេញបានច្រើនណាចិត្តមនុស្សថោកទាបខ្ញុំមិនមែនជាមនុស្សកាប់ចិញ្ច្រាំប្រជារាស្ត្រនោះទេខ្ញុំគឺជានរណាខ្ញុំជាលោកតាម្ចាស់ដីខ្ញុំឲ្យប្រាក់ទៅប្រជារាស្ត្រខ្ចីនោះសិតតែជារឿងមិនទាន់ដូចជាជួយផលិតភ្លើងគេកំពុងឆាបឆេះអញ្ចឹងគេរីករាយសប្បាយចិត្តយ៉ាងខ្លាំងនៅពេលដែលយើងជួយគេនោះអូលិខិតអញ្ជើញមួយនេះជារបស់មនុស្សដែលមានចរិតស្លូតបូតទៀងត្រង់ទើបមានសិទ្ធិឯងអត់មានទេប៉ុន្តែពួកគេគឺត្រូវសងឯងវិញទាំងដើមទាំងការត្រូវដែរទេមិនខុសទេប៉ុន្តែប្រាក់នេះគឺមិនអាចចូលបាននោះទេត្រូវយកធ្វើអ្វីទៅអូបុណ្យបែបនេះមនុស្សម្នាក់ម្នាក់វាសិតតែអាចមានសំណាងគ្រួសារណាក៏អាចមានភាពរីករាយបានដែរតាមពិតទៅគំនិតមួយនេះជាទូទៅគឺមានមួយចំណុចណាដែលមិនជាក់ស្ដែងទៅហ៎មិនមែនទេដើរតាមផ្លូវកាត់អឺខ្ញុំប្រាប់ឯងទៅចុះបើសិនជាបងប្អូននោះគឺជួយថែរក្សាការសម្ងាត់ឲ្យផងប្រកាសជាមិនអាចប្រាប់ស៊ីវិនបាននោះទេណាដឹងតែទេឯងលេងសើចស្អីនឹងអត់ដីការរាប់អានរបស់ពួកយើងជាង200ឆ្នាំនេះខ្ញុំអាចធ្វើរឿងបែបនេះបានទេឯងចាំមែនហើយប៉ុន្តែមានចំណុចមួយខ្ញុំត្រូវតែរំលឹកឯងប្រយ័ត្នប្រយែងអាចបើកទូកបាន10000ឆ្នាំបើចង្វាមិនស្រួលនោះឯងត្រូវតែឆាប់បញ្ឈប់ភ្លាមល្អខ្លាំងណាស់ប្រកាសជាដឹងហើយអូមនុស្សប្រុសមានឡានមានផ្ទះមានលុយប៉ុន្តែគ្មានសុខភាពល្អការរស់នៅបែរជាបាត់បង់ភាពរីករាយទាំងស្រុងមានជំងឺរោគបរោះសូមកុំព្រួយបារម្ភវីកតូរីអាចជួយដោះស្រាយអ្នកបាននោមទាស់នោមឈឺនោមញឹកមានការឈឺចាប់ទៅវីកតូរីបន្ទោបងបានស្រួលហើយអសមត្ថភាពឆាប់ចេញទៅកាមមានអារម្មណ៍ទើសទាល់ទៅវីកតូរីប្រពន្ធពេញចិត្តហើយមិនអាចមានកូនឪពុកម្ដាយមានការទស្សសាទៅវីកតូរីប្រពន្ធមានទម្ងន់ហើយស្បែកគ្របឡើងវែងមិនមានភាពសុខស្រួលបន្ទោសខ្លួនឯងទៅវីកតូរីដោះស្រាយតែម្ដងជាការស្រេចមើលរូបបរោះអ្នកដែលធ្លាប់ទៅវីកតូរីសុទ្ធតែថាល្អលេខទូរស័ព្ទវីកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបសាមនអាំងខណ្ឌទួលគោករាជធានីភ្នំពេញ Freshie for you and me Our laughter Our friendship Our trip Our Freshie មិនថា style Q ឬ style C វិល័យក៏លៀបយុវវ័យសម័យថ្មី style អីក៏ Freshie ឆ្ងាញ់ស្រស់ស្រាយសុខភាពល្អ Our fun Our Freshie Our trail Our sunset Our pride Our city Our celebration Our generation Freshie Our juice Our generation ផលិតកម្មត្រចៀកកម្មម៉ែផ្ដាំមុនទៅទីក្រុងប្រយ័ត្នខ្លួនលងនឹងលុយដុល្លារសេងលោកអ៊ំលោកតាជួញបន្ទូរសំខឹងបងរឿងវ័យងោទៀតហើយថ្លៃហេតុអ្វីមិនលើកលេខបងមកថាស្នេហ៍បងអារម្មណ៍ស្នេហ៍គេអាល់ប៊ុម CD វល់6ចេញលក់ថ្ងៃនេះហើយបាទខ្ញុំបាទឈ្មោះសុងធួនមកពីភូមិព្រៃបឹងសង្កាត់កន្ទោកខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញឈ្មោះសុកលៀមមកពីភូមិចាស់ភូមិពេជ្រនីស្រុកកោវិសីខេត្តកំពង់ស្ពឺពីមុនមកតែមិននឹកស្មានដល់តែលូពិតជាចែករង្វាន់ពិតតែជាក់ជើងហើយសូមបន្តប្រើប្រេងសាលូព្រៃប្រេងសាលូនៅមានរង្វាន់ធំៗជាច្រើនទៀតសាលូគុណភាពលេខ1នៅកម្ពុជាចូលចិត្តប្រើអ៊ីនធឺណិតភ្ជាប់គម្រោង iNet ពី Cellcard គម្រោង iNet ដែលឥតគិតថ្លៃចុចទ្រុងជ្រូក67 67ទ្រុងជ្រូកលេខ10ទ្រុងជ្រូកសម្រាប់គម្រោងមួយថ្ងៃ Cellcard ក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នក ការកំសាន្តការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី 5% រហូតដល់ 50% ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy មើលលោកស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀងទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលួម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលគុណភាពលេខ1នៅកម្ពុជា Honda Move ស្ទីលរស់រវើករបស់យើងដូចមិនប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់ឆាប់ទៅវិកតូរីឆាប់បានបង្កើតកូនដ៏ត្រលុកត្រលុនមួយលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទូកោភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទសាវភ័ណ្ឌនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperial Tech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Gengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Gengo Gengo រសជាតិពិតពីធម្មជាតិល្អខ្លាំងណាស់ប្រកាសជាដឹងហើយអូមើលចុះមានគេមករកហើយអត់អីខ្ញុំប្រាប់ឯងចុះប្រាក់មិនអាចដាក់ខាងក្រោយបាននោះទេឲ្យខ្ញុំមកញញឹមទទួលជាងទៅអត់តែអត់ទៅហើយទីនេះគឺទៀមប្រាក់ហ្វាឆាយបែបនេះអូមែនហើយហើយតើលោកមានលិខិតអញ្ជើញណាទីហ្នឹងអើគឺនេះនេះនេះដល់ខ្ចីប្រាក់ហ៎អូឯងថាម៉េចចងការប្រាក់ហងមែនហើយខ្ចីមួយសង10ខ្ចីមួយតម្លឹងសង10តម្លឹងខ្ចី10តម្លឹងសង100តម្លឹងការរស់ស៊ីដែលល្អយ៉ាងនេះខ្ញុំក៏ចង់ធ្វើដែរតែมันអាចមានគំនិតលោភលន់ទេចាងហ្វូទ័រមិនហត់ដែលខ្ញុំឲ្យដុំថ្មតូចឃ្លាំមើលឯងតាំងពីព្រឹកទល់ល្ងាចអត់បាយអត់ទឹកកាហាយបាយកាហាយទឹកនោះទេឥឡូវនេះវាបានផលចូលកណ្ដាប់ដៃយើងលោកនិយាយថាម៉េចហ្វូទ័រគេចង់រស់ស៊ីចងការលុយមិនអាចទេរឿងបែបនេះគេមិនអាចធ្វើនោះទេ ហើយយ៉ានេះសុទ្ធតែខ្ញុំឃើញផ្ទាល់ភ្នែកនៅនាងសៀវិនគិតមើលទៅបើឲ្យលោកតាមម្ចាស់ក្រុងដឹងនោះហ្វូទ័រប្រកាសជាត្រូវគេដកតំណែងហើយត្រូវវាយចូលកងចាក់ពេលវេលាចាប់ជាធ្វើជាជ្រូកមន់ឆ្កែស្អីគេនោះហើយត្រូវគេកាប់សម្លាប់ទៀតផងធ្វើឲ្យគេលើកឡើងលើតុហូបអស់ជាមិនខានទេអានេះអាចាងហ្វូទ័រត្រូវទម្លាក់ចុះឋានរត់18ជាន់ទៀតហើយបន្ទាប់មកគឺត្រូវចុះផ្ទះខ្លាញ់ហើយដាក់ចូលម្សៅកំពងឆេវឆេវឆេវមកបានហើយចាំនិយាយទៅធុញដែរទេហើយចាការពិតនៅចំពោះមុខនាងហើយជឿឬមិនជឿស្រេចតែនាងចុះខ្ញុំជឿហើយមនុស្សលោកនេះគឺអាក្រក់ជាងគេ កន្លងមកនេះគឺមួយម៉ៃមួយម៉ាក់មនុស្សចេតនាប្តីប្រពន្ធយើងលោកស្មានថាខ្ញុំមិនដឹងថាលោកមានបំណងយ៉ាងម៉េចទេខ្ញុំគឺមិនអាចជឿលោកទេលោកខ្ញុំនិយាយទៀតទេនាងពិតជាមិនជឿខ្ញុំមែនអីនាងក៏មិនគិតមើលឲ្យបានល្អបន្តិចទៅនាងទើបតែរៀបការជាមួយអាម៉ាស៊ីនឹងប្រមាណទៅយល់ពីគេច្បាស់លាស់ទេណាគេល្ងាល្ងើណាខ្ញុំប្រាប់នាងចោះគឺធ្វើពុតជាមិនដឹងអានេះពីមុនគេបានធ្វើរឿងដែលមិនអាចឲ្យគេដឹងប្រមាណនោះតែនាងស្គាល់មុខមាត់គេច្បាស់លាស់ទេអញ្ចឹងចាងហ្វូតាមិនល្អយ៉ាងណាក៏ល្អជាងលោកដែរគឺខ្ញុំម្យ៉ាងទេប្តីរបស់ខ្ញុំខ្លួនឯងខ្ញុំអាចមិនដឹងឯងល្អមើលឃើញទុកជាការពិតហ៊ានទៅមើលជាមួយគ្នាដែរទេហ៊ានទេដើរទេដើរទៅដើរទៅនាងដើរទៅមុនខ្ញុំដើរក្រោយទៅក៏ទៅអ្នកទាំងពីរសំទោសផងមិនដឹងថាអ្នកទាំងពីរមានលិខិតអញ្ជើញដែរទេពេលនេះអ្នកទាំងពីរគួរតែបោះបំណងថ្នាក់សិនទៅទុកថាលោកតាមម្ចាស់ដីគឺសម្រាប់ទទួលយកការអនុញ្ញាតណាពេលនេះអាចនឹងខ្ចីប្រាក់បានហើយអ្នកណាបោះមុនក៏បានបានហើយនេះអីយ៉ាបែបនេះគឺមិនបានទេសំលោកបោះដោយយកចិត្តទុកដាក់បន្តិចទេនិយាយច្រើនធ្វើស្អីនិយាយតែរឿងចងការប្រាក់ទៅបានហើយកន្លែងពួកជាងគឺកំណត់ថាខ្ចីមួយតម្លឹងសង10តម្លឹងនេះគឺជាចងការប្រាក់អីគឺជាការចងការប្រាក់អត់ទេមិនមែនទេមិនមែនទាំងស្រុងទេបានហើយលោកយល់ច្រឡំហើយលោកស្ដាប់ខ្ញុំបកស្រាយសិនទៅបានទេបានហើយយើងគ្មានពេលស្ដាប់លោកនិយាយទេសួរម្ដងទៀតហើយមកតម្លឹងសងប្រមាណការប្រាក់ប្រមាណនិយាយមកវិន័យរបស់យើងតាំងពីដើមមកខ្ចីមួយសេនសង10សេនអើយឯងដូចជាចោលព្រៃជាងខ្ញុំទៅទៀតវ៉ៃលោកជាមេចោលព្រៃភ្នំយើងគឺជាមេចោលព្រៃប៉ុន្តែវាត្រូវការចងការលុយដែរឲ្យអូល្អល្អអេចង់រត់ចង់រត់ចង់រត់ឈប់ភ្លាមឈប់ភ្លាមអីអូខ្ញុំសួរលោកខ្ចីមួយតាសងប៉ុន្មានខ្ចីមួយសង10លោកនិយាយម្ដងទៀតខ្ចីមួយសង10មិនប្រែប្រួលខ្ញុំវាយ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 និយាយទៅនិយាយទៅខ្ចីមួយសងប្រមាណខ្ចីមួយសង10ខ្ចីមួយសងប្រមាណហិចហិចខ្ចីមួយសងប្រមាណវាយខ្ញុំស្លាប់ក៏នៅតែខ្ចីមួយសង10ដែរមិនប្រែប្រួលខ្ចីមួយសងប្រមាណមើលតែថាខ្ញុំជានរណាចាងហ្វូតាអូយអូយលើកនេះដឹងហើយនេះនេះអូនសៀវវិនឆាប់ក្រោកឡើងអូយលែងដៃសិនទៅអូនតុបតែងខ្លួនបែបនេះបងមិនស្គាល់ទៅតើអូនចង់ធ្វើអីទៅហ៎នៅនាំគេមកម្នាក់ទៀតជាណាទៅអរិយភ្នំអើយអ្នកទាំងពីរសូម្បីតែខ្ញុំក៏មើលមិនដឹងថាពីជាណាផងខ្ញុំមិនអាចមកបានតាមមែនទេកោតតែសៀវវិនហើយលោកតាមម្ចាស់ក្រុងជឿឯងយ៉ាងនេះឯងបែរជាធ្វើរឿងអាប់ព្រៃទូរជួសយ៉ាងដូចនេះទៅវិញគិតតែមើលសៀវវិនអើយអូយការខុសមនុស្សអើយអ្នកទាំងពីរយល់ច្រឡំហើយអាម៉េចបងពិតជាធ្វើឲ្យខ្ញុំអស់សង្ឃឹមពេកហើយមិនដឹងថាបែបនេះខ្ញុំគួរតែរៀបការជាមួយលោកម្ចាស់អរិយភ្នំដែលអស្ចារ្យនេះវិញទៅយើងណែឈប់អេខ្ញុំនិយាយជាមួយឯងថយចេញទៅខ្ញុំថាសៀវវិនហេហេពិតជាហ៊ានទុកខ្ញុំនៅទីនេះតែម្នាក់ឯងមែនកោតតែខ្ញុំយករឿងធំប៉ុនមេឃប៉ុនដីមកប្រាប់នាងមិននឹងអាចទេលោកមានសច្ចធម៌យ៉ាងនេះមែនទេប៉ុន្តែខ្ញុំស្ដាប់ដឹងថាក្នុងសំណើលោកនេះដូចជាមានន័យផ្សេងទៀតមិនខុសទេ នាងគឺមិនខ្លាចខ្ញុំខឹងភ្លាមក៏ប្តឹងលោកតាម្ចាស់ក្រុងទៀតដឹងទៅស្មានតែខ្ញុំខ្លាចអាវាយ៉ាងមិនចេញឲ្យឆ្ងាយនោះអាយ៉ាងមិននិយាយដល់លោកម្ចាស់អរិយភ្នំថ្ងៃនេះមើលតែលោកអស់ចាស់មមួនខ្លាំងសម្បើមណាស់ម្យ៉ាងទៀតសង្ហាទៀតផងយល់ដល់មុខរបស់សៀវិនយល់ល្អរឿងមួយនេះគឺកំរឿងធំអីតែធ្វើជារឿងតូចវិញរឿងតូចតែធ្វើជាគ្មានរឿងទៅលោកយល់យ៉ាងម៉េចដែរប្រកាសជាបានអូលោកម្ចាស់អរិយភ្នំពិតជាល្អមែនតែនពិតជាមនុស្សប្រុសល្អមានចិត្តទូលាយមែនតែនក៏ប៉ុន្តែវាមានលក្ខខណ្ឌរបស់វាលក្ខខណ្ឌអីខ្ញុំមកនាងបែកគ្នាជាមួយអាមេសៀហ្វូទ័រនោះឲ្យរៀបការជាមួយខ្ញុំផ្លែតហ្មងបន្ទាប់មករឿងនេះពួកយើងលុបចោលទាំងអស់ហើយបន្ទាប់មកពួកគេបើកទៀមប្រាក់ប្រមាណ10 20ក៏ពួកយើងអត់ខ្វល់ដែរលោកយល់សប្តិអោណែអញ្ចឹងគឺគ្មានការពិភាក្សាទេខ្ញុំទៅប្រាប់លោកតាម្ចាស់ក្រុងឲ្យដឹងថាគេនៅរកស៊ីល្មើច្បាប់បំពេញលើច្បាប់យើងចាំមើលថាគេកាត់ក្តីមិនលីហើយហេឆាប់សិនខ្ញុំរងចាំហើយតើត្រូវរកបញ្ចប់បាយពញាពេលអរិយភ្នំសិនទៅបានអីយ៉ាងម៉េចព្រោះតែអាចង្រៃម្នាក់នេះនាងគិតយូរប៉ុណ្ណាទៀតទៅហេគឺអញ្ចេះទេលោកម្ចាស់អរិយភ្នំលោកម្ចាស់មិនថាយ៉ាងម៉េចទេខ្ញុំក៏ជាមនុស្សស្រីម្នាក់ដែរមែនទេរឿងមង្គលការនិយាយចំពោះខ្ញុំគឺសំខាន់ខ្លាំងណាស់យកល្អលោកទុកពេលឲ្យខ្ញុំបន្តិចទៀតទេបានទេទុកឲ្យខ្ញុំគិតឲ្យបានល្អបន្តិចសិនបានអត់អីទេខ្ញុំឲ្យនាងនេះនេះគឺទុកពេលឲ្យនាងមួយថ្ងៃមួយថ្ងៃហ៎បើថ្ងៃស្អែកពេលថ្ងៃត្រង់ខ្ញុំមករកនាងទៀតសង្ឃឹមថាមានដំណឹងល្អទៅចុះបើមិនចឹងទេខ្ញុំប្រាប់នាងណាខ្ញុំប្រកាសជាឲ្យជាតិក្រោយចាងហ្វូទ័របង្ហាញខ្លួននៅចំពោះមុខចុងភៅក្នុងទៀមស្រាជាមិនខានទេខ្លាចជាត្រីរស់ក៏បានជ្រុះខ្វៃក៏បានដែរចុងប្រាប់ឲ្យហើយត្រីក៏បានដែរហើយស៊ីទៅហ្មងព្រៃផ្សៃម្លេះអឺអានគ្រាន់មកណាហើយខ្ញុំត្រូវតែបញ្ញាឲ្យហ្វូតេបាត់ទៀមប្រាក់ហ្វាឆាយមនុស្សចោលបែបនេះទោះបីជាពេលពុកសឹបអង្កេតក៏មានការបកស្រាយមួយដែរពេលនេះខ្ញុំមិនអាចស្ដាប់បងបកស្រាយបានក៏មិនចង់ស្ដាប់បងបកស្រាយដែរបើរឿងមួយនេះពុកខ្ញុំដឹងនោះបងគឺចាប់ហើយបងយល់ទេខ្ញុំត្រូវតែឲ្យបងឆាប់បាត់ទៀមប្រាក់មួយនេះចោលភ្លាមហេតុអីបានជាត្រូវបិទទេធ្វើរឿងល្អជួយប្រជារាស្ត្រហេតុអីត្រូវបិទចោលខ្ញុំថាបិទគឺបិទហើយមិនអាចពិភាក្សាបានទេមិនបិទនោះទេសៀវិនខ្លួនត្រង់មិនខ្លាចស្រមោលវាចទេសន្សំប្រាក់ជូនរាជតើមានអ្វីខុសទៅនៅមានទៀតមានប្រាក់ដែលមិនតន់ប្រមូលតើបងឲ្យគេខ្ចីប្រាក់អស់ប្រហែលហើយនេះគិតបន្តទៀតមើលគិតសិនច័ន្ទសាន់ពីដំឡឹងបងសម្លាញ់បន្តមកបងគិតយូរយ៉ាងនេះហើយនៅគិតមិនតាន់ច្បាស់ទៀតការរកស៊ីរបស់បងធ្វើបានធំណាស់មែនទេបងនិយាយឲ្យអូនមិនយល់នោះទេហាអត់ទេបងនិយាយថាពីដំបូងនៅស្ងាត់ជ្រងំគ្មានមនុស្សមកនោះទេក្រោយមកក៏អ៊ូខ្ញុំកំពុងតែគិតថាពេលនេះបងប្រើប្រាក់តខ្លួនលាក់នឹងខ្ញុំបើកទៀមប្រាក់មួយទៀតគឺតែបងអាចលាក់នឹងខ្ញុំសូម្បីតែជួយសិញនៅក៏បើកដែរទេបងមិនមែនជាមនុស្សដែលលុបលុនព្រានរីនោះទេអូនក៏ដឹងហើយបងមិនដឹងថាបងមិនអាចដឹងអូនចូលមកមិនមែនទេបំណុលនៅខាងមុខគិតច្បាស់លាស់ហើយអាកៅអាជឺអាសានវាខ្ចីមួយដំឡឹងត្រូវសង10ដំឡឹងវិញគ្រាន់តែ20ដំឡឹងប៉ុណ្ណោះប៉ុន្តែការប្រាក់វាខ្ពស់លេខជឺខ្ចី10ដំឡឹងគឺត្រូវតែសង100ដំឡឹងចឹងហើយ100ដំឡឹងឯងត្រូវហើយហាចាំងហ្វូតេបងពិតជាចង់ការប្រាក់មែនបងមានគោលការណ៍ធ្វើជាមនុស្សដែរទេមិនអីទេពេលទៅពួកគេសងនោះប្រកាសជាត្រូវចំណេញប្រាក់ច្រើនហើយដល់ពេលនោះពួកយើងអាចយកប្រាក់នេះជួយដល់មនុស្សអ្នកក្រពេលនេះសំខាន់ជាងគេគឺឆាប់ប្រមូលប្រាក់ត្រឡប់មកវិញហើយប្រញាប់បិទហាងប្រាក់ ចោលភ្លាមឆាប់ធ្វើការភ្លាមមិនអញ្ចឹងយប់យន្តសបិនច្រើនហើយបានហើយឆាប់ខកពេលទៀតតែធ្វើការ ណែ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 អូនស្ងប់អារម្មណ៍សិនទៅបងពិតជាមិនយល់ថាហេតុអ្វីបានជាឬមួយក៏ត្រូវតែបិទទៀមនេះចោលអញ្ចឹងដោះស្រាយបញ្ហាធំអញ្ចឹងធ្វើមកជួយរាសបានទៅ បងយល់ថាតាមបញ្ញារបស់បងខ្ញុំបកស្រាយប្រាប់បងបងស្ដាប់យល់ទេខ្ញុំបកស្រាយប្រាប់បង100ដងក៏ស្ដាប់មិនយល់ដែរឆាប់ខ្ជិះខ្ជាយពេលវេលាទៀតទេដល់ទៅ អឺបានហើយបានហើយអឺបានទោះបីជាទៅក៏មិនអាចទៅតែបែបនេះបានដែរ មិនអញ្ចឹងតែយ៉ាងម៉េច ចឹងហើយណាក៏ត្រូវមានការតុបតែងខ្លួនបន្តិច កុំធ្វើបាបខ្ញុំណាចាំងហ្វូតើ ទុកចិត្តចើបងនាំអូនទៅកន្លែងមួយហ៎អូនដឹងឥឡូវហើយឡអាចបើកភ្នែកបានហើយ មន្ទីរពេទ្យខ្វាងជើទំនើបផ្នែកមហារីកព្យាបាលជំងឺមហារីកដោយមិនបាច់វះកាត់ស្នាមរបួសតូចបំផុតវិធីព្យាបាលទំនើបឈានមុខគេរួមមានវិធីចាក់បញ្ចូលវិធីដាក់គ្រាប់អនុភាគនិងវិធីកករំលាយស្នាមរបួសតូចប្រសិទ្ធភាពខ្ពស់គ្មានផលប៉ះពាល់ទំនាក់ទំនងទូរស័ព្ទលេខ023 96 88 88ឬ089 96 88 88អាសយដ្ឋានវិមានកណាឌីយ៉ាជាន់ទី19ដល់សេវាពិគ្រោះដែលឥតគិតថ្លៃ របកគំហើញថ្មីពន្លឺដែលកំពុងរំកិលទៅមុខនេះគឺជាពន្លឺនៃ Dela Telstar Super 40គុណភាពដែលគ្មានគូប្រៀបកំប៉ុងរចនាម៉ូដថ្មីមានក្រវិលសម្រាប់បើកបានយ៉ាងងាយស្រួលប្រេងដែលធ្វើឲ្យម៉ាស៊ីនរបស់អ្នករត់បានស្រួលជួយថែរក្សាការពារភាពសឹករិចរិលធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នកប្រើប្រាស់បានយូរនិងមានសន្ទុះខ្លាំង Dela Telstar Super 40ថ្មីគ្រប់ផលិតផលប្រេងម៉ាស៊ីន Dela កំពុងទាំងអស់សុទ្ធតែមានរង្វាន់ Dela Power for Energy មកដល់ថ្មីទៀតហើយមកដល់ថ្មីទៀតហើយរសជាតិថ្មីពី KFC សាច់មាន់ម្រេចកំពតពិតជាឆ្ងាញ់ជាមួយនឹងរសជាតិហឹរនិងក្លិនដ៏ឈ្ងុយពីម្រេចដែលមានគុណភាពខ្ពស់ពីខេត្តកំពតវ៉ាវគួរឲ្យចង់ញ៉ាំណាស់មាននៅ KFC តែមួយគត់ រសជាតិពិតពី KFC នេះជាការពិសោធន៍ជាក់ស្ដែងបំពង់ទីជាប់ KAP Apple Pie Excavator កិនគ្មានស្នាមបែកគ្មានបញ្ហាឡាន25តោនកិនគ្មានស្នាមប្រេះគ្មានបញ្ហាដុំបេតុង150គីឡូក្រាមការទម្លាក់ដុំបេតុងកម្ពស់4ម៉ែត្រនៅតែគ្មានស្នាមប្រេះគ្មានបញ្ហាការប្រើធ្មេញ Excavator សង្កត់ពីលើធន់នឹងកម្លាំងសង្កត់គ្មានស្នាមធ្លុះគ្មានបញ្ហាសកម្មភាពសពបំពងការដុតធ្វើដំណររហ័សងាយស្រួលការដុតធ្វើគម្របគ្មានស្នាមប្រេះគម្របស្អាតល្អការពិសោធន៍សម្ពាធទឹកអាចរងនៅសម្ពាធទឹកខ្ពស់បំពង់ទីភ្ជាប់ KAP Apple Pie រឹងស្វិតជាប់ធន់គ្រប់កាលៈទេសៈអាចរងសម្ពាធទឹកខ្ពស់ហួសពីការស្មានពីមុនហាងលក់គ្រឿងសំណង់របស់ខ្ញុំវាមានទំហំតូចនៅឡើយប៉ុន្តែបន្ទាប់ពីខ្ញុំខ្ចីប្រាក់ពីធនាគារ ABA ដើម្បីពង្រីកដំណើរការអាជីវកម្មឥឡូវហាងរបស់ខ្ញុំកាន់តែធំឡើងធំឡើងបើប្រៀបធៀបពីមុនគឺខុសគ្នាឆ្ងាយណាស់ពង្រីកអាជីវកម្មរបស់លោកអ្នកសូមដាក់ពាក្យស្នើសុំប្រាក់កម្ចីធនាគារ ABA នៅថ្ងៃនេះធនាគារ ABA ជាដៃគូដែលលោកអ្នកទុកចិត្តបំផុត អូណូតានេះអូនឯងមកផ្សារដែរចាអេនេះមកប្រើសម្លេងណាម៉ៃអា5ដងនោះសម្លេងណាម៉ៃអា5ដងងាយស្រួលប្រើស្វិតទន់ស្ដើងមិនរវល់ស្រូបទឹកបានល្អហើយសម្លេងទាំងមូលធ្វើពីកប្បាសសុទ្ធណែថែមទាំងមានឱកាសឈ្នះរង្វាន់នៅក្នុងកញ្ចប់ភ្លាមៗទៀតម៉ូតូស្កូពី100គ្រឿងទូរស័ព្ទដៃ Camfon 1000គ្រឿងកង់ហា1000គ្រឿងប្រាក់សុទ្ធ1000លានរៀលសម្លេងណាម៉ៃអា5ដងកាន់តែប្រើកាន់តែស្រួលហ្មងជាអ្នកម្ដាយល្អម្នាក់ខ្ញុំត្រូវប្រកាសថាកូនខ្ញុំទទួលបានតម្រូវការអាហារបំពន់ដ៏ល្អបំផុតរាល់ថ្ងៃពីឌុយម៉ាច់គោលឌុយម៉ាច់គោលផ្សំឡើងដោយរូបមន្តពិសេសជួយដល់ការលូតលាស់ខួរក្បាលនិងរាងកាយដ៏ល្អបំផុតដល់កូនរបស់ខ្ញុំ I'll stand by you ឌុយម៉ាច់ជាក្រុមហ៊ុនមួយនៃក្រុមដាណុនមកពីប្រទេសបារាំងក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការសិក្សាស្រាវជ្រាវ ត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី5%រហូតដល់50%ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy មើលលោកស្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀងទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលួម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលគុណភាពលេខ1នៅកម្ពុជា Honda Move ស្ទីលរស់រវើករបស់យើងដូចមិនប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់ឆាប់ទៅវិកតូរីឆាប់បានបង្កើតកូនដ៏ត្រលុកត្រលុនមួយលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទូកោភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទសាវភ័ណ្ឌនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperial Tech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Gengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Gengo Gengo រសជាតិពិតពីធម្មជាតិឡអាចបើកភ្នែកបានហើយហាអេហេតុអីក៏ស្លៀកពាក់បែបនេះអញ្ចឹងស្បែកខ្លាំងណាស់បងគឺជាមេភូមិហើយអូនគឺជាមេភូមិស្រីថ្ងៃក្រោយពួកយើងគឺគ្រប់គ្រងភូមិមួយនេះហើយនេះឲ្យពួកយើងទោះបីជាមានសភាពយ៉ាងណាក៏ដោយក៏ជាមិនផុតពីការសង្ស័យជាលោកស្រីមេភូមិអូនជាលោកស្រីបងជាលោកមេភូមិបងគឺបែបនេះពួកយើងទាំងពីរគឺអាចដូចជាមនុស្សលោកយ៉ាងអញ្ចឹងដើរលេងពេញផ្សារស្ដាប់ល្ខោនផឹកតែជីវភាពគឺត្រូវចាប់ផ្ដើមហើយអូនគិតច្រើនពេកហើយឆាប់ធ្វើការទៅតាមទាបំណុលទាបំណុលឆាប់ឡើងឆាប់ឡើងខ្ញុំចុះចិត្តទាបំណុលជាងគេហាហាថ្ងៃនេះពីសេងអចាចេញដើរកាលណាបានប្រាក់កាលនឹងឲ្យខ្ញុំមកមិនឲ្យទេឲ្យដែរទេលេងសើចមែន1 2 3ទៀតហើយហ៎1 2 3អើយជំពាក់អូនលើកនេះគឺល្អហើយប្រាក់នៅពីគ្រួសារនេះយកមកវិញបានហើយពេលនេះនៅសល់តែលាវជឿចង្ក្រាម្នាក់ប៉ុណ្ណោះទៅយើងអេកុំអីហេតុអីទេប្រាក់របស់លាវជឿនឹងយកបាននោះទេហេតុអីទេស្លាប់បាត់ហើយស្លាប់បាត់ហើយហ៎អាកាសធាតុប្រែប្រួលដំណាំក៏មិនបានផលមនុស្សរកប្រាក់មិនបានមានតែស្លាប់ប៉ុណ្ណោះមានស្អីមិនបានទេស្លាប់បាត់ក៏ត្រូវតែសងដែរមនុស្សស្លាប់បាត់ក៏អាចមានកូនប្រុសដែរកូនប្រុសគ្មានកូនប្រសាមានកូនប្រសាមានមានចៅចៅមានមានក្មួយខ្ញុំត្រូវតែរកគេសងប្រាក់មកវិញអូប្រពន្ធដ៏អស្ចារ្យយ៉ាងនេះពិតជាមេការស្រីដ៏ស័ក្តិសមសំណាងរបស់ខ្ញុំហើយ សុំជើញសុំជើញនំដុតដូនតានំដុតដូនតាឈ្ងុយហើយស្រួយទៀតសុំជើញហ៎ល្អហ៎ណែក្មេងៗកាន់ឲ្យស្រួលកុំឲ្យជ្រុះណាអរគុណលោកពូល្អអរគុណលោកពូ ឲ្យស្រួលបួលណាប្រយ័ត្នដួល សូមជើញសូមជើញនំដុតដូនតានំដុតដូនតាសូមជើញសូមជើញម្នាក់នេះជាកូនប្រុសរបស់លាវជាវមានរូបរាងសង្ហាគួរសមសង្ហាមែនទេប្រកាសជាមិនសង្ហាដូចជាប្តីរបស់ខ្ញុំហើយព្រោះបងសម្លាញ់មានមុខមាត់ស្អាតបាតរូបរាងស្រស់សង្ហានៅមានដើមទ្រូងដ៏ធំទូលាយហើយនឹងស្មាដ៏មាំមួនទៀតហេគុណសម្បត្តិច្រើនយ៉ាងនេះបងមិនដឹងនោះទេប្រកាសហើយហើយនៅមានស្រីចាំម្នាក់ទៀតអស់ត្រូវហើយម្នាក់នេះគឺជាកូនប្រុសពៅរបស់លីជាវឈ្មោះថាលីវហាកូនប្រុសពៅចុះអ្នកផ្សេងទៀតគេនៅមានបងប្រុសម្នាក់ទៀតឈ្មោះលីវជាអូលីវជាលីវហាអ្នកបងដាក់ទៀនផងទៅលោកតានេះគឺជានំដុតលោកតាយកទៅអត់អីទេយកទៅមិនបានទេខ្ញុំគ្មានមិនយកប្រាក់ទេយកទៅណាបងសម្លាញ់បងមកចុះចឹងអរគុណហើយអរគុណលោកពិតជាមនុស្សចិត្តធម៌មែនទេវតានៅថែរក្សាលោកលោកពូបើសិនជាពូឃ្លាននោះមករកខ្ញុំចុះណាខ្ញុំលក់នំដុតនៅទីនេះរាល់ថ្ងៃបើឃ្លានមកចុះអឺពិតជាមនុស្សចិត្តល្អមែនអរគុណហើយពិតជាមនុស្សចិត្តល្អមែន西。